លោកការកំពុងស្គងដែលយើងបានធ្វើបំណងអូ
រយៈពេល3ឆ្នាំបាទតាមបៃឈៀនបន្តមួយកន្លះទៀតគឺយើងខ្ញុំសូមសន្យាថាមិនអោយខុសចិត្តឯថាបាទយើងខ្ញុំពួកយើងទាំងអស់គ្នាសន្យាថាមិនអោយខុសទេលើកទី2បាទសូមជឿយើងនឹងសូមអញ្ជើញបងប្អូនគណៈកម្មការទាំងអស់អរសបាលគោរពប្រជាបរិស័ទនិងពលបរិស័ទយើងទាំងអស់គ្នានៅទីនេះតាគោរពសូមអរគុណលោកសុខសាយលោកទឹកនេះនិងលោកប្រធានសុខភ័ណ្ឌក្នុងនាមខ្ញុំជាពុទ្ធបរិស័ទគោរពខ្ញុំសូមជឿថាតើយើងនឹងសន្តិសុខទេសម្បត្តិថ្មីនេះហើយហេតុអីបានដូចចាស់នេះនឹងអត់បានបណ្ដាលទៅសូមម្ចាស់ផងបាទឆ្ងាញ់បាទខ្ញុំសូមឆ្លើយសំណួរនេះបាទយើងបានតែដីនេះដោយយើងបានអត់បានពីនិតត្រឹមត្រូវចេះតែនាំគ្នាប្រញាប់ប្រញាប់ទៅមូលហេតុបណ្ដៃនោះគេមិនឲ្យសាងសង់សម្រាប់ទេគេសម្រាប់ទុកទីព្រៃវាលៀបធម្មជាតិបាទដូច្នេះយើងអត់ធ្វើបានទេប៉ុន្តែយើងបានដាក់សុភារៈនានាទៅច្រើនទៅហើយបាទសូមអភ័យទោសឯកសូមអរគុណអញ្ចឹងខ្ញុំសូមតែចំណងទៅកន្លែងណាមេដល់ដល់40ណាខ្ញុំមិញមិញជួយបាញ់ឲ្យខ្ញុំតិចបើបាញ់មកមួយទៀតខ្ញុំមិនមកព្រាមកទទួលទៅបំផុសបាទនេះជួយកុំតែបច្ច័យរបស់នេះគឺជាបច្ច័យរបស់ពុទ្ធបរិស័ទរបស់គ្នាដែលសុខគុណក៏នៅក្នុងពិភពលោកអាដូចជាបច្ច័យនេះមិនធ្វើឲ្យជាបច្ច័យបច្ច័យទៀតគឺបន្តទៅកន្លែងថ្មីទៀតផ្លូវថ្មីទៀតជួយទៅផ្លូវខាងដើមរបស់ពុទ្ធទៀតបាទពួកយើងខ្ញុំទាំងអស់គ្នាសូមប្រណិយាចាត់លោកលោកនេះដែលមានប្រសងជាប្រធានដែលមានប្រសងជាសាស្ត្រីយើងខ្ញុំទាំងអស់គ្នាសន្យាថាមិនអោយខុសជាដាច់ខាតនឹងលើកដៃស្វតថានឹងមិនអោយខុសបងប្អូនកសាងបុណ្យសាមគ្គីលើជំនួយពីព្រះបាទចូលមកហើយលើរកហើយសើស្ដាយសើស្ដាយបាទនេះជាទឹកចិត្តស្មោះស្ម័គ្ររបស់យើងខ្ញុំបាទព្រោះខ្ញុំយើងខ្ញុំចង់ថាយើងនឹងយកទៅឯងបាទចង់បានវត្តមួយទុកជាអេរណែសម្រាប់គុំខ្មែរ36ឆ្នាំយើងទៅទីទៀតគុំតាផ្ទះលើកហើយយើងទៅគុំទៅវត្តណាសុភ័យទៅចាំអរគុណសូមអរព្រះអរគុណខ្ញុំចង់ថាឲ្យបងអូនមើលទៅមើលហើយសុខស្ដាយវិញនិយាយតាមនេះគឺតាមទៀតហាតែមកបាត់ទៅលើមកទេបាត់តែនេះទៅតែនោះគុំបងចាំពីនេះហើយបាត់សម្រាប់ដល់នេះគឺយើងហើយជាទីណែនាំរបស់ជំនឿល្អឯកការបានទីយុតិប្រជាជនក៏បានហើយពីរបស់ក៏បានហើយនៅជាគោលការណ៍ទីបងប្អូនយើងជាជាតិដែលគឺមានបានពិតស្អីហើយសួស្ដីបណ្ណាជំនឿក៏ជាជាតិនេះហើយអូយសុខចិត្តនេះមើលញ៉ាំបាទចិត្តហោញ៉ាំទៅកុំសាមគ្គីឡើងអស់នេះនៅបច្ចុប្បន្នទៀតហើយហ៊ុនសែនមើលនៅបច្ចុប្បន្នទៀតហើយជាអំបត់វិញជាអំបត់វិញនៅបច្ចុប្បន្នទៀតហើយនៅបច្ចុប្បន្នខ្មែរតែមួយពេញហើយយើងសាងសង់តែមួយមួយគឺយើងសួស្ដីសួស្ដីថ្ងៃនេះសប្បាយចិត្តបានជួបបងប្អូនខ្មែរច្រើនបាទបងប្អូនអរគុណបងប្អូនមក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 បាទគុំគួយតោកណាំងណាតោកណាំងគឺនេះអាមេរិកទេតោកបងប្អូនគឺគេរកថាគាត់ទៅយើងជួយបងប្អូនអរគុណបងប្អូនគេកំពុងការដែលលើនោះសាហើយអ្នកមកទទួលទេអ្នកមកទទួលអើណែនាំខ្លួនមកវិញណានេះពូម៉ាក់យើងហ្នឹងណាថ្ងៃត្បូងគេចង់មកគឺណាថ្ងៃណាថ្ងៃមុនគេនេះបូរានេះបូរាអនុប្រធាននៅចលនាយុវជននៅកូរ៉េជម្រាបសួរបងប្អូនខ្មែរទាំងអស់គ្នាណាបងប្អូនចាបែជប៉ុនអូងាប់ទៅបាត់ថោហើយវែងនេះទៅវាមាត់របៀបនៅជប៉ុនទៅណាចាហ្នឹងហើយខ្ញុំប្រាប់ហើយហ្នឹងហើយគាត់ដែរគាត់នៅខាងឡងវិញខ្ញុំនៅជប៉ុនទៅណានិយាយម្ដងទៀតមានកូរ៉េអូយបើថោឲ្យកូរ៉េជប៉ុនមុខស្អាតស្រស់ដូចគ្នាចឹងហើយវែងអស់មើលបេប៊ីបេឌីជប៉ុននេះណាបេប៊ីនេះជប៉ុនណាខ្មែរប៉ាខ្មែរទេអូយមើលប៉ុន្មានខែពីខែកន្លងអូយជឿណាជប៉ុនណាជប៉ុនអូយកាឯងឯងយកកណាខ្មែរប៉ាខ្មែរឯងមិនជប៉ុនទេអានៅប្រទេសជប៉ុនទេមើលអូនញ៉ាំមិនដាច់ទេ Mami.
United States, okay? America. ចង់ឲ្យបងប្អូនណាស្គាល់របៀបរបបខ្មែរនៅជប៉ុនចាំមានចាប់បងបច្ចុប្បន្នយើងអាចយកថ្ងៃយើងជួយទៅចុះទៅបងណាអាចយកអាចយកថ្ងៃទីមិនងាយចូលយើងនឹងឡើងតាមទីយើងជួយទៅញ៉ាំសម្រាប់អីគេបងខាងដែលយកទៅមកចង់ឲ្យបងប្អូនមើលបងប្អូនខ្មែរនៅតែជប៉ុនចាំច្រាស់ច្រាស់ហើយថាវត្តបាសំពីយើងមានដងមានអីទៀតចាំថារកចាំមកយើងទៅ3ឆ្នាំហើយណាកម្មវិធីហ្នឹងគឺរៀបចំតាតាគណៈកម្មការវត្តខ្មែរសាមគ្គីជាដីប្រជាជនជាជនខ្មែរនៅជប៉ុនច្រើនណាស់ណាអាយជួយអីគេហ្នឹងមើលតែទៅអត់ឆាយទេឆាយមកជួយអត់ដែរអីជួយឆាយអីក៏ដូចណាចាត្រូវខាងយកចាអរគុណច្រើនសុវាយចិត្តបានមកប្រទេសជប៉ុនខ្ញុំខ្ញុំមកពីអាមេរិកចាចាចាអើត្រង់ខាងមុខកិច្ចឡើងជាចាចាថ្ងៃថ្ងៃថ្ងៃចាថ្ងៃនេះគឺសុំចិត្តដាក់ខ្លួនដាក់កាយមកជួបជុំហើយក៏មិនមែនដាក់ខ្លួនតាមណាត់គោរពម្ចាស់ទេដាក់ខ្លួនគោរពចាសบายចិត្តដោយបងប្អូនខ្មែរនៅជប៉ុនច្រើនដែរច្រើនដែរមែនច្រើនតែគេមកតែគេកុំឲ្យច្រើនយឺតតែអញ្ចឹងហើយអូមកពីថ្ងៃហ្នឹងមិនថ្ងៃបងវិញចឹងឲ្យច្រើនទៀតហ្នឹងហីកម្មវិធីប៉ុណ្ណឹងទៅពីនេះគេដល់កូនចាំមកញ៉ាំញោមឯកាយគេដើរលេងចាមកពីទីណាទៅបាយណាញុំឃើញចឹងបាយចិត្តដែរគេគំនិតរួមគ្នាសំគីរបស់ហ្នឹងជប់តល់តែហើយណាក្រាបឯស្មងមួយបន្ទីតាំងសម្ដែងសម្រាប់សង្គមនៅក៏ដូចជាសម្រាប់ពុទ្ធសាសនាញោមតនជាប្រស័យចំណងក្រោយនេះសូមស្រីសូមស្រីតបពីខ្ញុំសូមស្រីតបពីអត់អីឲ្យតែបានចូលមើលជួយចែកអានឹងជួយធំបងគ្នាហើយបងជួយបាត់មកខ្ញុំមកនិយាយទៅអាមេរិកមកបែបជា10នាទីគេណាជួយខ្ញុំគេទី15ចាអូខេហើយមកកម្មវិធីគេបន្តកម្មចាមកកម្មវិធីចូលថ្ងៃច័ន្ទថ្ងៃច័ន្ទណាហើយខ្ញុំមកពួកកម្មវិធីបន្តកម្មតាមមកវាមរេកខ្ញុំស្ដាប់ឡោះខ្ញុំនៅក្នុង live ក្នុង Facebook ហើយហើយហើយវិយាហើយវិយាណាំងហើយនៅហើយមិនដែរគេមកទៅមកតែមកទៅអូជប៉ុននេះមិនធម្មតាដែរមិនចាញ់អាមេរិកទេចាររបៀបរបបវាអាមេរិកប៉ុន្តែដូចជាពាណិជ្ជកម្មវាខ្លាំងដែរណាពាណិជ្ជកម្មអាមេរិកជប៉ុនខ្លាំងដែរក្រៅមកទៅអូក្រៅខ្ញុំនៅអាមេរិកក្រៅប៉ុន្តែខ្ញុំមកជប៉ុនខ្ញុំដើរខ្ញុំមិនក្តៅដែរប៉ុន្តែតែខ្វាយតែប៉ុន្តែអត់ឲ្យញ៉ាំវិញប៉ុន្តែប្រជាជនជប៉ុនក្រៅមេនោះសាច់កំផាតាខ្ញុំសុំតែសាយប្រៃណាលោកអត់ទេថាអាចជាអាមេរិកអមីងរបស់របស់មួយមួយមួយប្រើនឹងថ្ងៃសុខសាន្តរបស់ប្រទេសជាជប៉ុនអមីងរបស់បាហាគេល្អអញ្ចឹងកាំងគេបានលុយទៅពីចែកខែសម្ផស្សអាចសាអសោថាវត្តខ្មែរសាធិយាបានជាមួយនេះគឺយើងការធ្វើរីកាខ្ញុំណាស់ខ្ញុំនឹងចាញ់ជាញ៉ាំនៅដាយហើយ
không tỏ ơi chiếu hãy quạt chiều nếu như quạt dần tự thừa thì mình có một cái nè bờ bờ tư bán tay chụp chụp cá ở đây chụp trái còn một cái này con cà pì ở mới mái bốn của đấy đừng cần cá để con tay tập nhà và chơi một cái bàn cầm rồi hoặc là thằng ý kia làm liền bạc tên là tổng thống quân từ chân ra xa bên cao thì một cơ thì còn cơ rồi hạ cao cá và hai thằng quý vị của nhau đồng bài bài ca chụp chụp nghe xoan nghe đăng thẳng bóng bóng nam bóng bị thằng nam thì đang ngại lắm ខ្ញុំមកពីប្រទេសអាមេរិកនេះជួយកលោកអជុនគីបាទសូមជុនគីបាទហើយអរគុណជាការរបស់ខ្ញុំអរគុណបងប្អូនមកពីប្រទេសអាមេរិកដែលបានជួយប្រកាយការគ្រប់គ្រងព័ត៌មានវត្តផ្សាយសាមគ្គីជំនួយប្រើរើសរបស់ខ្ញុំអរគុណ
Facebook mơ tới một xíu mấy người thằng cáo xóa hết tên nhưng mà xa mơ và con biết ad friend với nhau mấy chẳng chẳng mơ miên phê chẳng ad friend chẳng nhóm chọc hàng kì kì đây là ông kia tôi giúp mày đây lại kiếm chặt chút thở lại phút này kia mà nằm ao này chờ mày cho bà khơi thọm lắm cái tàu tóc dạ nơi cài nơi không Thank you.
ចេញប្រមាណសូមអរត់ចូលមួយអរត់ចូលយកឲ្យអូខេមួយទៀតហើយត្រាំឲ្យចាំខ្ញុំសិនអូខេចាំមិញមិញខ្ញុំសិនចាំតរោតែមិញខ្ញុំសុំមើលទៅអូអូនេះលើសោតទៅទៅឆ្ងាយតោះអង្គត់តែនេះធៀបទេណៃសាផងខាខាសាស្រាប់មកដល់ដល់ទៅបើមិនដាល់សោសោតើលើសោតទៅទៅឆ្ងាយជួយទៅទៅអ្នកចាំ
Okay, អរគុណចា៎អរគុណចា៎ចា៎ប៉ុន្តែមានឌីហ្សាញហ្នឹងខ្ញុំមានឌីហ្សាញដូចគ្នាខ្ញុំក៏ចិត្តដែរចា៎ธรรมดาเลยจ้าไปมาดาจุ๋ยมาดาหมังไงไอ้ไปนู่นในจมูกกันเอาจ้ามาดาหมังไงไอ้แม่มาดาตังไงตีหมานเจ้ตีมปั๊บมาดาตีมใบโอ้ยก่อนมาดาก่อนมาดาญี่ปุ่นจังแวงมองยอมอ๋อตะเลยยอมมองยอมได้กินอ้าวมันขอแผลขอสวยๆขอแผลนี่นี่มันดังขอสวยๆขอគ្នានៅហេបិយ៉ាផាហេបិយ៉ាហេបិយ៉ាហេបិយ៉ាគូអែនបងប្អូនចាស់ណាស់បងប្អូនហេមិញអត់បានកាន់អានឹងដើរដាច់ពីបែដោចាំភ្លេចចាយើងត្រូវទិញណាឡើងជុំលេទៅឆ្លងនៅហេបិយ៉ាណែខ្ញុំចង់ឲ្យចូលអាយសុត្រៃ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 ហាជីមេម៉ាស្ទ័រហាជីមេម៉ាស្ទ័រជប៉ុនណានេះជប៉ុនចំទួតខំខំមកចឹងតែមុខក៏ជប៉ុនអើខំមកនឹងរកអាណាសេរីសេរីជប៉ុនណាដូចឯងដូចជប៉ុនអើក៏មករកពីតាដែរដូចជប៉ុនកាត់សក់ក៏មកជប៉ុនថ្ងៃត្រូវហើយខ្ញុំឲ្យចាញ់កូនជប៉ុនណាថ្ងៃស្អាតទៀតហ៎ក៏មិនជីចឹងតែខ្មែរនៅជប៉ុនសាច់ថ្លាថ្លាស្អាតស្អាតអត់ទេមើលដល់អេមានតោះមកខាងជាអ្នកអាមេរិកទៀតប៉ាពីប្រទេសជប៉ុនជាប្រទេសជឿនលឿននៅអាមេរិកដែរខ្ញុំដើរខ្ញុំចូលចិត្តដើរអង្គេធ្វើគ្រប់កន្លែងចា៎ពីស្នេហ៍តំតំទៅអាមេរិកចឹងចឹងយើងបាននៅប្រទេសនេះគឺជាការសម្រាប់របស់យើងហ្នឹងហើយចឹងកុំភ្លេចកុំភ្លេចធ្វើការចា៎បងប្អូនអត់ទេបងប្អូននៅអាមេរិកគាត់នៅគ្រប់វិខុសកន្លែងគ្នាអញ្ចឹងខ្ញុំតែងតឧស្សាហ៍ទៅពីកន្លែងមួយទៅកន្លែងមួយណាគាត់និយាយចឹងដែរសួស្ដីខាងណាមកខាងណាខាងណាមកមកការទៅមានការងារច្រើនទេខាងងារមានច្រើនតើអញ្ចឹងបងទៅលោកបាទអញ្ចឹងខ្ញុំបាទបាទខ្ញុំមកខ្ញុំមកការងារដែរហាជីជីម៉ាស្ហាជីមិនម៉ាស្តាចែកទៅម៉ាស់ទៅណែញ៉ែខ្ញុំតសាកូនខ្មែរនៅជប៉ុនអាភាសាជប៉ុនយ៉ាប់អើយបងអង់គ្លេសទៅធូរបន្តិចជប៉ុនយ៉ាប់បងអង់គ្លេសស្រួយណានិយាយថារៀនអង់គ្លេសយ៉ាប់ប៉ុន្តែជប៉ុនយ៉ាប់ណាអើយសុំតសាតែគាត់អាចត្រូវត្រង់ខ្លួននឹងរួចចាហ្នឹងហើយអរគុណច្រើនអរគុណច្រើនចាសស្ដីបងចានេះអូមាញ់មើលអត់បានឃើញមុខទេឥឡូវឡើងក្បាត់ម៉ាប់មុខយ៉ាងគេដែរបងមុខចង់ឯងមាញ់អត់នេះអត់បានមើលមុខចំឥឡូវក្បាត់ម៉ាប់មុខនេះអានេះឆ្លោហើយហ្នឹងហើយឆ្លោនេះឆ្លោអានេះឆ្លោអាបេបីអានេះបេបីមើលអាបេបីមាញ់អូយឆ្លោកលុចដូចហ្មងអាបេបីអាបេបីកូនជប៉ុនណែអានេះអានេះមានតែសាយហ្មងអានៅជាមួយឡានសង្គ្រោះជាតិរហូតមាននិស័យដូចខ្ញុំអញ្ចឹងតាមនៅស្រុកគេអញ្ចឹងលើសង្គ្រោះជាតិរត់ទៅខ្ញុំតែបងមានអ្នកឡាយមានអ្នកខាងឡាយទេខ្ញុំគ្រាន់តែឲ្យតែលើសង្គ្រោះជាតិរត់ទៅមិនថាបាតកម្មឬកម្មវិធីគ្រត់ទៅរហូតចារត់ទៅតាំងពីមនុស្សស្គាល់ម្នាក់ពីរនាក់រហូតដល់ស្គាល់ជុំវិញរហូតចាឥឡូវជុំវិញអូខេចូលមិននៅនេះចូលក្នុងដៃសត្រៃចាស្អែកទៅដៃស្អែកហ្នឹងហើយខ្ញុំមកចូលរួមណែមកវិឆ្ងាយខ្ញុំមកឆ្ងាយមិញណែមើលគាត់មកវិឆ្ងាយណា14ម៉ោងបងប្អូនលឺហ៎ប្អូនហ្នឹងមក14ម៉ោងណាអូយសុំតសើមែនតើតែមកដល់មិញទេណែដើម្បីជាតិមើលប្អូននោះស្រឡាញ់ចាតាមប្រតិ
ស្រឡាញ់ជាតិនឹងគឺស្រឡាញ់ចែកបងប្អូនយើងស្រឡាញ់ឲ្យជាតិរបស់យើងនឹងរស់ដោយមានថ្លៃថ្នូរចាស្រឡាញ់ឲ្យប្រជាជនខ្មែររបស់យើងនឹងមានជីវភាពខ្ពស់មែនទេបងអូនពីព្រោះបងអូនគឺជាមនុស្សសម័យថ្មីអញ្ចឹងបងអូនចង់ឲ្យប្រជាជនខ្មែរយើងនឹងរស់នៅក្នុងមនុស្សសម័យថ្មីគឺជាសម័យដែលធ្វើការបានដោយប្រាក់ខែច្រើនអាចទ្រទ្រង់អាចមានគេថាគំនិតចង់ធ្វើដុកទ័រឡយើមេធាវីមែនទេនេះគឺជាគោលដៅរបស់មនុស្សសម័យថ្មីអត់មានបង់ពីឪពុកម្ដាយទេណាសំបីតែមិញក៏សម័យថ្មីដែរអរគុណច្រើនអូយហត់នៅមានអីទៅញ៉ាំនៅញ៉ាំហើយអូខេអរគុណដែរមុខនេះស្រស់តារាយសង្គមជាតិចឹងម្ដងនេះមិញមានໃຫយមកវាឆ្ងាយមកវាចិត្តឆ្ងាយដែរម៉ានម៉ានម៉ានឯងម៉ៅម៉ាន3ម៉ោងកន្លះណែមើលមកបងប្អូនណាឲ្យខំមកវាឆ្ងាយប្រឹងម៉ៅណាមើលសួស្ដីសួស្ដីអូយកូនខ្មែរយើងចឹងតស៊ូណាស់គេតែនិយាយថាខ្ញុំនឹងប្រឹងណែនេះប្រឹងបាត់ប្រកាសឲ្យនេះបងប្អូនមើលប្រឹងបាត់ប្រកាសឲ្យនេះថាខ្ញុំចង់ឲ្យគាត់ស្គាល់ដឹងថាកុំឲ្យគាត់នៅស្រុកខ្មែរឯកោគាត់ភ័យសារវិញគាត់និយាយមិនបានគាត់ភ័យណាសារដល់ពេលគាត់ឃើញតតវិពួកយើងប្រកាសអញ្ចឹងគឺគាត់មានកម្លាំងសារគណៈធ្វើសង្គ្រាមនយោបាយការពារទឹកដីត្រូវមានកម្លាំងសិនអញ្ចឹងបងប្អូនទាំងអស់គ្នានឹងគឺជាកម្លាំងរបស់គាត់កម្លាំងស្នូលរបស់ជាតិអរគុណដែរជួបវាតែណាទៅញ៉ាំអីនៅអញ្ចឹងឯងមិនអីទេមិនអីទេកូនកូនខ្មែរដែរជប៉ុនលោកស្រស់ស្រាដែរមកពីខាងណាដែរមកចិត្តចិត្តហ្នឹងឯងឆ្ងាយខ្ញុំជីឡានខ្ញុំហែបកន្លះម៉ោងដែរអូស្អែកទៅហ៎ស្អែកបាទទៅបាតកម្មហ៎ស្អែកខ្ញុំកាប្អូនអេកាប្អូនឲ្យមកពាក់ទៅហ៎ចឹងបាទអីមិនសូវហៅជុំមកកាប្អូនចឹងហ៎ឲ្យហៅមកពាក់ផ្សេងទៀតទៅអត់ចូលតោះពីណាបាយណាមកសួស្តីសួស្តីចាជម្រាបសួរបាទស្គាល់ហើយស្គាល់ឡើងច្បាស់ស្គាល់ឡើងច្បាស់ខ្ញុំមកដល់ជប៉ុនណាបាទអញ្ចឹងស្អីនេះតើតែមើលបងឯងតាមក្នុង live អត់សូវស្អាតដល់មើលគេណាគេលាក់គេលាក់អូគេលាក់ទៅបោះទៅវិញហើយតារាថាយនៅខាងក្នុងអត់សូវស្អាតដល់ក្រៅស្អាតជាងនៅមែនទេហ្នឹងហើយហ្នឹងហើយតារាគេហៅតារាខ្ពងខ្ពងពោះតារាខ្ពងពោះនៅក្នុងនេះគេហៅគ្នាមិនមែនតារារះលមេនេះតារាខ្ពងពោះក៏រះរមេនអានេះនៅដៃមួយយើងនៅលើដៃគេចង់និយាយថាវាច្រើនតួគេខ្ពស់គឺគេនៅក្រៅសាក់ទីនៅក្នុងទីហ្នឹងឯងតាទេកូនខ្មែរនៅជប៉ុនសាក់សាបោះសុំតែសាអាកោះអាកោះខ្ញុំមួយអើយកុំនិយាយចឹងនេះទួយគេនេះទួយគេនេះចាសុស្ដីសុស្ដីលាក់ទីនឹងលេងមុនខ្ញុំមកចៃចូលគ្នាណាជួយកាត់អូខេល្អល្អI'm not
Bạn
ធីមកឡើងមកឡើងមកខោមកណាទៅមែនទៅសិនទៅញុំចូលមកហើយអេប្រយ័ត្នខ្ញុំសួរពីគាត់ដល់ចាស់ណាតាមសួរណាចៃអត់តន់ទៅទេវណ្ណាថាដឹងហើយវណ្ណាតន់ជួយកាន់ខ្ញុំមួយអូនេះអូនេះមិញសុកលេងកាលត្រាច់ក៏មកបាក់ដល់ថ្ងៃនោះចាមកជាមួយខ្ញុំហ្នឹងចាខ្ញុំត្រូវហ្នឹងហើយធ្វើដំណើរជាមួយគាត់នេះអាចាយជួយមើលបងសុលេងផ្កាឲ្យបងចនិតណានេះចាអរេអរេអរេថតឯងគាត់ឲ្យចៃជួយមើលមិនថតសុលេងអរេមិនថតអើថតតែម្នាក់ឯងបានហើយចាចាទៅឯងចេញទៅឯងចាំអត់តន់ណាឯងខ្ញុំត្រូវអូទៅចិត្តណឹងទៅចិត្តណឹងអូខេសរាយសាខ្ញុំសប្បាយចិត្តមែនទេអូអារត់រត់ចាំខ្ញុំយកអានេះហែងយកអាយគាត់ឲ្យហើយចាំអូអើយចាអាលោកអាយចាអត់តាន់យកអានមិនយើងទៅតែយើងនៅអាចាំចាំបណ្ណាឲ្យយើងយើងទៅអូមកផៃគីឡាមួយគ្នាអូខ្វាយទៅនេះអត់អីទេចៃទៅថាខ្លះគេយកទៅនេះណាយកអានឹងចាឲ្យអាមាននៅនេះអាមួយនេះអត់តាន់ទៅហើយឈ្មោះអីអាទួយចាអូអញទួយកធំអត់លឺគាត់ស្មាជប៉ុនហើយនឹងអង្គុយនឹងកាន់ដាក់កាបូបនឹងទៅថាអា Wi-Fi តែភ្លេចនឹងដាច់ពីរបីដងហើយមកប្រជាតែភ្លេចហ្នឹងហើយគេថាចេញទៅហើយចាគេថាចេញទៅមើលបងប្អូនខ្មែរនេះគេឡាយឡើងចិត្តមិញចិត្ត200ខ្ញុំនៅខាងក្រុងផ្លែចាំមិនខ្ញុំចេញមកណាចាំប្រាប់អាចេញហ្នឹងចាចាអត់ទេខ្ញុំទៅមួយអាចេញផ្ទះទៅកន្លែងចាំអាណាទៅទាំងអស់គ្នាណាទៅជាមួយគ្នាទៀតចាឥឡូវខ្ញុំជម្រាបលាបប៉ុណ្ណឹងសិនហើយពួកខ្ញុំត្រូវចេញដំណើរបន្តទៀតណាចាប៉ុន្តែទោះបីយ៉ាងណានេះខ្ញុំសូមនិយាយថាចាសូមអរគុណបងប្អូនខ្មែរនៅជប៉ុនមិនថានៅខាងក្រៅ Facebook ក្នុង Facebook ទេចាជាពិសេសសូមអញ្ជើញបងប្អូនចូលរួមអានច្រើនថ្ងៃស្អែកនេះណាបងប្អូនចាគឺនៅផាឃីបិយាផាអ្នកខ្ញុំជឿជាក់ថាបងប្អូននឹងមកចូលរួមឲ្យច្រើនដើម្បីប្រទេសជាតិយើងដើម្បីលទ្ធិប្រជាធិបតេយ្យពិតប្រាកដដើម្បីគេឲ្យសុខសន្តិភាពពិតប្រាកដដើម្បីសេរីភាពពិតប្រាកដដើម្បីចាដើម្បីកូនចៅរបស់យើងពិតប្រាកដចាអញ្ចឹងមិនមានន័យតទៀតទេចាំជួបគ្នាបន្តទៀតណាចានាងខ្ញុំបងប្អូនខ្មែរគឺយើងត្រូវតែធ្វើដំណើរឲ្យលឿនជាងឬមុនចាពីព្រោះហេតុអីបងប្អូនដឹងទេប្រទេសគេអភិវឌ្ឍទៅមុខហើយបើយើងមិនធ្វើដំណើរលឿនជាងមុនទេចាយើងកុំនិយាយពីរឿងខ្លាចយើងនិយាយពីរឿងច្បាប់ចាអរគុណជម្រាបលាណាជម្រាបលាចាំជួបគ្នាទៀតជួបគ្នាប៉ុន្តែមុននេះជួបគ្នានៅស្អែកថ្ងៃស្អែកណាបងប្អូនចាគឺនៅផាឃីបិយាផាម៉ោង12